អ្នកណាដែលធ្វើបុណ្យបុណ្យនឹងជួយការពារហើយអ្នកដែលធ្វើបាបបាបជួយធ្វើឲ្យយើងមានទុក្ខទោសមានគ្រោះភ័យអញ្ចឹងណាកូនណាឧបមាចាស់កូននៅនាំគ្នាយកដាវដេញកាប់គ្នាហើយដល់ដេញកាប់គេគេមិនអីកូនគេដេញកាប់វិញគេខឹងវិញអាហ្នឹងបាបហ្នឹងវាអញ្ចឹងណាប៉ុន្តែឧទាហរណ៍ថាកូននឹកល្អចេះដឹងប្រឹងរៀនប្រឹងសូត្រហើយចេះជួយអ្នកដតីអញ្ចឹងពេលមានគ្រោះភ័យគេជួយថែអាសាតោះនេះក៏ណាហ្នឹងហើយមិនមែនត្រឹមតែមនុស្សឯងជួយសំបីតែទេវតាក៏ជួយបញ្ជៀសឲ្យផុតដែរបើឧទាហរណ៍ថាត្រូវគ្រោះថ្នាក់ទៅនឹងទេវតារុញឲ្យហួសបណ្ដោយដែរឬក៏ធ្វើម៉េចឲ្យយឺតកុំឲ្យទៅទាន់ពេលគេគ្រោះថ្នាក់ហ្នឹងគេគ្រោះថ្នាក់ហើយផ្លែតទៅដល់បណ្ដោយតើនេះគាត់ចឹងណាប៉ុន្តែតលកូនរៀនធ្វើបន់កូនកុំចាំចាស់កុំចាំរកស៊ីមានសិនចាំធ្វើបន់កូនកុំចាំពេលណាតនេមកថ្វាយផ្កាបូជាព្រះបោសសម្អាតវត្តដាក់បាតនៅផ្ទះមានកន្លែងព្រះអង្គមានអាសនៈតម្កល់ព្រះអញ្ចឹងបោសជ្រះសម្អាតថ្វាយអង្គមថ្ងៃសិលបូជាផ្កាទៅកូនហើយឬក៏ធ្វើតាណាទៅណាមកណាកូននមស្ការអ្នកមោតាសៈចេះសូត្រអ្នកមោតាសៈទេពុទ្ធាំសរណង្គេឆាមិសូមខ្ញុំបករណាសូមដល់នៅព្រះពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកចឹងណាកូនសូត្រចឹងមានជំនឿក្នុងចិត្តអមនុស្សខ្មោចមិនសូវហ៊ានលងឯងឃើញអាអូនមួយណានោះទៅណាទៅខេត្តសៀមរាបទៅណាយប់ឡើងខ្មោចលងស្មាថាអូនឯងបើចេះសូត្រធម៌ថ្វាយអង្គមព្រះអមនុស្សមិនសូវហ៊ានធ្វើបាបទេអញ្ចឹងណាអញ្ចឹងបើកូនមានឱកាសពេលវេលាធ្វើបន់រឿយរឿយបន់ហ្នឹងជួយទ្រទ្រង់ឲ្យយើងបានរួចផុតពីគ្រោះភ័យបានខ្លះដែរណាសូមអនុមោទនា។